មើលតែក្បាលវីដេអូណាក៏ដឹងតែជាតិទៀតអើយថ្ងៃនេះសន្យានឹងប្តីនឹងកាមេរ៉ាមែននឹងកូនថាខ្ញុំមកហូបមីហិលព្រោះកូនគេឃើញខ្ញុំហូបមីហិលថ្ងៃមុនតំណងជាតិថាឆ្ងាញ់ក៏គេចង់មកហូបដែរពុកម៉ែអូនឃើញអានេះអ្នកអង្គុយរងចាំមុខលឹងញញឹមព្រឹមព្រៃនេះឥឡូវមីហិលមកដល់ហើយដឹងតែជាតិទៀតហើយថាលឹងហុយកកូលមកនេះអ្នកខាងនេះណាឃើញនឹងគ្នាញញឹមរត់ទទួលមីហិលអូនេះកាមេរ៉ាមែនដាក់ឲ្យម៉ែបងប្អូនគេថាអូអូនហើយមីហិលនេះជាតិមែននឹងឃើញគេហូបផងគឺវីក្បាលផងមែនទេតែឆ្ងាញ់ឃើញអត់គុំឈីជូជូរសជាតិជាមួយមានអាពគាសាច់វាឡងផ្អែមមែនអូនអាពគានៅកន្លែងមីហិលនេះមិនថាម៉េចសាច់ស្រស់ស្រស់ហើយផ្អែមហូបទៅស្វិតឆ្ងាញ់តែមែនតើណាមិននិយាយលេងនិយាយឃើញតំណាក់ហូបក៏ដឹងថាគិតចូលជាតិក៏ថាអូឆ្ងាញ់ជាតិមែនមើលមាត់កូនច្បងខ្ញុំនេះខំយកខំយកព្រោះថាអាពគានេះណាជាតិហើយផ្អែមមែនតើឯងព្រោះថាគេចូលចិត្តថាមកអូយឆ្ងាញ់ណាស់តែមកឲ្យហូបញយទេមែនអូនយូរយូរបានយូរយូរបានខ្ញុំឲ្យហូបម្ដងមីហិលនេះកូនពោនេះអូមើលកូនពោគេដាក់គៀបខិតចូលចិត្តណាក្តៅនេះអូយូរយូរម៉ាក់ឲ្យហូបម្ដងក៏ដឹងតែជាតិហើយបើខ្ញុំឲ្យហូបក៏រត់សូនទេអាពោនេះមែនអូនព្រោះតូចណាស់អូហើយយើងហូបមកយើងដាក់ទឹកជាក់ជាក់ជាមកយេនិយាយថាជាតិតែមែនទេនេះនេះដល់វគ្គខ្ញុំហើយបាទខ្ញុំនេះណាអូនិយាយវាថាម៉ាត់ណាក៏ជាតិដែរព្រោះចូលចិត្តណាថាឆ្ងាញ់ឆ្ងាញ់តែមែនទេឯងរសជាតិជូរជូរហិលហិលហើយមីហិលកាត់ចេះណាគាត់ដាក់ពគាដាក់គឹមឈីប្រហិតគ្រប់មួយចេះណានិយាយពីថាមួយប្រចាំឲ្យពូម៉ែបងប្អូនមិននិយាយថាម៉េចទេមិននិយាយថាម៉េចមែនណាមីហិលកលែងកាត់ណាហើយឆ្ងាញ់មែនអ្នកជូនគេមកនេះណាអ្នកជូនគេមកហូបនេះណាឆ្ងាញ់ខ្លួនឯងទៀតអើយមិននិយាយថាម៉េចទេជូនគេមកហូបទេសន្យានឹងគេថាជូនកូនជូនប្តីមកតែថ្ងៃនេះណាជូនគេមកណាខ្លួនឯងណាឆ្ងាញ់ជាងអ្នកគេចង់ហូបទៀតហើយដាក់ទៅវឹបវឹបនិយាយពីខ្ញុំចូលចិត្តមែនតើមីហិលកលែងនេះគាត់កាត់ដាក់គឹមឈីហើយមានពគាសាច់ស្រស់ផ្អែមហូបទៅណានិយាយវាថាជាតិហើយអូនិយាយថាមានថាម៉េចទេប្រាប់រសជាតិមិនកើតទេតែពុកម៉ែបងប្អូនមកសាកខ្ញុំហូបនៅរុនត្អែកទៀតអើយព្រោះកលែងខ្ញុំមកហូបដល់នេះឯងព្រោះថាកលែងនេះធ្វើមីហិលទៅវាត្រូវមាត់ហើយវាឆ្ងាញ់មិនបាច់ទៅណាឆ្ងាញ់ហើយយើងដាក់ជាមួយអាមួយអាទឹកជាក់ជាក់ចេះមកនិយាយវាថាចូលគ្នាបងប្អូនជាក់ជាក់ផ្អែមផ្អែមចេះមកយោនិយាយវាថាជាតិហើយឆ្ងាញ់ហើយហើយអង្គុយហូបនេះណាចាំបាយឆាបងប្អូនអាបាយឆាកលែងគិតក៏លក់ទៅក៏ធូរថ្លៃទៀតមួយចានតាមួយចានគួសមទេតម្លៃវាសមរម្យមែនទេតាអូនិយាយពីហូបទៅណាហូបទៅជាតិអង្គុយហូបមីហើបដើកូនប្រុសទាំងពីរនោះក៏ចាំបាយឆាមើលតិចទៀតបាយឆាមកដល់ហើយនិយាយពីថាបាយឆាគិតវិញណាបងប្អូននិយាយពីថាធូរថ្លៃហើយថាច្រើនមែនទេបងប្អូនឃើញអត់នេះបាយឆាគេនេះមកដល់ហើយតំណងមែនទេបងប្អូនបាយឆាគ្រឿងសមុទ្រឃើញអត់មាននេះគេមានទឹកត្រីកោះកុងឲ្យរយភ្លើមើលបគាឃើញអត់និយាយវាថាតម្លៃគួរសមហើយបរិមាណណានិយាយពីច្រើនតែមែនទេណាពុកម៉ែបងប្អូនមែននិយាយលេងអូខាងនេះនេះដាក់មីហិលហើយមកភ្លក់បាយឆាក្តៅហុយហុយចេះទៀតណា